Hello everyone, welcome back to KhmerueTeams official channel. In this video tutorial, I will teach you how to make a torch chargers, make a flashlight chargers. It is a hole here, and I use this USB cables, the phone chargers cable here, and here's the USB, and here is the iPhone 4. Is this the charger of iPhone 4? So now we're gonna cut it just like that. Okay, cut it like that and make some okay, cut it like that. And here we have two here we have four lines, but I'm gonna show you what line is the power is. So okay, cut it like that. Okay, here's the four line here. You see it now, the line is 4. Now thing that we need to do is you need to cut this two string out, just like that. White and green, và bỏ soi nè, bỏ khiêu nó nâng mền chỉ phơi để việc hành là chỉ tình nấy sai tình này nó ngao sai tình nấy nè. Toàn bộ những nó sao bị sai cái black and white hay we have two strings, black and white, and now we're gonna hold it with this lighter. Okay, just like that. Okay, now we have two strings, and I use it with I don't know how the English call this, but I will show you like that to make it chargeable for yours. Okay, now I'm gonna choose that. Okay, it look like something problem here. Okay, you have to make it with some like this to make it with this thin here, and okay, now okay, now we cut it, cut some hole in some long side, the long part of the side. And then we should be have the you should be have this charger's output from your to make it fit to your torch. Nhưng do đôi nè đây việc thầu niềm á nè, đôi nè là trâu cho mũi phân là gì mình bạch đôi ấy để đôi ấy các bạn này, ôi đặt đâu tới trâu mà chẳng nó bên sai pi rồi cái này cái sai hóm po sai hóm bố hay là sai màu nó cứ sai đỏ mà. So this charger have two line also. One is red and the other is black. So you need to be to make it the same way with to put like this, like tin like this, to add some tin like this. Okay, now you get it here, and then your phone charger string is we need to plug between we need to connect between red and red, black and blacks,
ឥឡូវនេះយើងតបភ្ជាប់មកក្រហមទល់នឹងក្រហមមកបាទខ្សែយើងហ្នឹងខ្សែ7ហ្នឹងហើយដាក់មកក្រហមទល់នឹងក្រហមបាទអញ្ចឹងគេជាប់មួយនេះបាទខ្សែក្រហមទល់ក្រហមហើយតាមទៀតយើងរកអីរុំតិចមកក៏បានបាទបើមានស្គុតយើងរុំស្គុតមកបាទចាំបញ្ជាក់ថាខ្ញុំគឺជាជាងម្នាក់ដែរប៉ុន្តែបងប្អូនភាគច្រើនគាត់មករទិញអាឌុយហ្នឹងកន្លែងខ្ញុំហើយដល់ពេលខ្ញុំវាអត់មានលក់អញ្ចឹងខ្ញុំបរៀនឲ្យធ្វើអញ្ចឹងហ្មងទៅព្រោះអាឌុយសាកទូរស័ព្ទហ្នឹងឌុយណាក៏បានឲ្យតែឌុយបញ្ចូលទូរស័ព្ទត្រូវអស់បាទឆ្នាំងសាកទូរស័ព្ទហើយនឹង7ប្រភេទហ្នឹងគឺត្រូវគ្នាទាំងអស់ណាបងប្អូនណាបាទអញ្ចឹងយើងរុំវាអញ្ចឹងមកហើយបន្តមកទៀតយើងបាទយើងកុំបាច់រុំតន់ចិត្តពេកទេបាទអញ្ចឹងយើងភ្ជាប់វាមួយទៀតមកខ្មៅហើយខ្មៅ black and blacks ឥឡូវយើងភ្ជាប់វាមកបាទស្លោបន្តិចសិនភ្ជាប់វាចឹងមកបងប្អូនណាភ្ជាប់វាមកព្រោះអាហ្នឹងវាមានតែ2ខ្សែទេដែលជាខ្សែភ្លើងបុកដកនោះអា4ខ្សែហ្នឹងវាសម្រាប់ដោតកុំព្យូទ័រឲ្យវាស្គាល់ទេបាទយើងដាក់ចឹងមកអូខេ Okay, now you see it is connected, and then we need to cover ឥឡូវរុំវាបញ្ចូលមកបន្ទាប់ពីរុំមកបញ្ចូលនិយាយរំដុយអីក៏បានដែរបងប្អូនណាដុយណាក៏បានដែរឲ្យតែដុយហើយយកទៅចំណាំតែ2ខ្សែហ្នឹងមកបានហើយនេះឃើញទេបាទនេះខ្សែយើងនេះដុយវានេះអានេះUSB ហើយយើងដោតមកនេះអានេះដូច USB ហ្នឹងបាទយើងដោតវាចូលមកបាទតែអញ្ចឹងទៅវាស្រួលសោះនៅរត់ទិញរកអីឆ្ងាយណាបងប្អូនណាដោតចូលមកបាទបន្ទាប់ពីដោតចូលមកយើងឃើញនេះឃើញទេអានេះសម្រាប់បញ្ចូលអញ្ចឹងយើងវាស់ភ្លើងមើលក៏បានបាទយើងវាស់មើលតើវាមានភ្លើងមកអត់បាទបងប្អូនកាច់ក្លីបគុណនឹង10មកហើយកាច់ក្លីប10បាទចាំបញ្ជាក់ថាខ្សែខាងគឺជាខ្សែម៉ាស់ហើយអាខ្សែកណ្ដាលគឺជាខ្សែបូកដុយណាបាទសម្រាប់ដុយបាទអញ្ចឹងយើងឃើញថាតនិចនាការនេះគឺវត្តមក4វ៉ុល5វ៉ុលជាទូទៅគឺ5វ៉ុលណាបាទដៃខ្ញុំវាកាន់អត់នឹងសុំទោសបាទអញ្ចឹងយើងមើលថាអានេះភ្លើងនេះវា5វ៉ុលជាងបាទអញ្ចឹងប៉ុណ្ណឹងហើយបងប្អូនអរគ្នាច្រើនប៉ុណ្ណឹងគឺយើងដោតបញ្ចូលមកហើយចូល1ម៉ោងអីទៅបាទដាក់ផ្លាច់មកបាទឃើញទេអូឃើញទេបាទនេះមិនផឹងភ្លើងសឆ្លែតមកបាទចឹងប៉ុណ្ណឹងបងប្អូនអរគ្នាណាវីដេអូហ្នឹងប៉ុណ្ណឹងហើយមិនថាតែដុយហ្នឹងឯងដុយណាក៏បានដែរតែយើងចង់យកមកបញ្ចូលទេទីហោខ្ញុំឆ្នៃអានេះមួយនេះអានេះខ្ញុំដាក់អាហ្នឹងអាដុយបញ្ចូលទូរស័ព្ទ N.7 ហ៎បាទអាហ្នឹងក៏ភ្លើងវ៉ុលប្រប៉ុណ្ណគ្នាដែរគឺ6វ៉ុលដូចគ្នាភ្លើងនេះតាខ្សែមកអានេះដូចចូល7អាពួកធំអានេះដូចទូចឃើញទេហើយអានេះខ្សែសម្រាប់យើងបញ្ចូលអីតអីទៀតចឹងទៅប៉ុន្តែយើងសំខាន់យើងដឹងថាភ្លើងវាប្រភពតា